ដំបន់ជ្រោយចង្វានិងដំបន់ផ្លូវ60ម៉ែត្រមានចំណុចពិសេសអ្វីខ្លះទើបអាចក្លាយជាផ្នែកមួយដ៏សំខាន់នៃរាជធានីភ្នំពេញ?បាទបងប្អូននិយាយអំពីតំបន់អភិវឌ្ឍឬក៏តំបន់ដែលសម្បូរគម្រោងធំធំគ្រប់គ្នាប្រកាសចំណឹកឃើញដល់តំបន់ផ្លូវ60ម៉ែត្រនិងតំបន់ជ្រោយចង្វាដោយសារតែតំបន់ទាំងនេះមានសន្ទុះជាងគេនៅក្នុងការចាប់យកគម្រោងធំធំដែលធ្វើឲ្យការផ្លាស់ប្ដូរនោះលឿននៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះតើមានហេតុផលអ្វីបានជាតំបន់ទាំងនេះផ្លាស់ប្ដូរលឿនទី1បាននិយាយអំពីតំបន់60ម៉ែត្រដោយសារតែតំបន់នេះគឺមានផ្លូវមេជាផ្លូវ60ម៉ែត្រនិងមានការជំរុញពីរដ្ឋទៀតផងទើបធ្វើឲ្យតំបន់នេះមានការផ្លាស់ប្ដូរលឿនដោយផ្អែកទៅលើប្លង់គោលដែលប្រើប្រាស់ដីសម្រាប់រាជធានីភ្នំពេញនៅក្នុងឆ្នាំ2035គឺតំបន់ភាគខាងត្បូងរាជធានីភ្នំពេញនឹងត្រូវគេកំណត់ទុកថាជាតំបន់អភិវឌ្ឍថ្មីសម្រាប់ទទួលយកគម្រោងសំណង់ខ្ពស់ខ្ពស់ជាពិសេសគឺផ្ដោតទៅលើផ្នែកស្ថាបត្យកម្មដោយទទួលយកគម្រោងស្ថាបត្យកម្មប្រណិតប្រណិតនឹងការអភិវឌ្ឍទីក្រុងរណបដើម្បីធានាដល់ការប្រើប្រាស់ដីនិងសក្តានុពលដែលមានស្រាប់នៅក្នុងទីក្រុងប្រកបដោយប្រសិទ្ធភាពខ្ពស់បកមកមើលតំបន់ជ្រោយចង្វាវិញការផ្លាស់ប្ដូរលឿននៃតំបន់ជ្រោយចង្វាក៏ដោយសារតែផ្លូវមេដូចគ្នាគឺផ្លូវជាតិលេខ 6A ដែលជាផ្លូវជាតិដ៏ធំមួយភ្ជាប់ទៅកាន់ខេត្តសំខាន់ៗទើបជំរុញឲ្យមានទីក្រុងរណបធំធំនឹងតំបន់ទីប្រជុំជនធំធំងាកមករោជាពិសេសយើងឃើញថាមានការស្ថាបនាផ្លូវថ្មីដូចជាផ្លូវដែលភ្ជាប់ទៅកាន់ស្តាតមរតកដីជោជាដើមហើយតើមានគម្រោងអ្វីខ្លះនៅតំបន់ទាំងពីរនេះឥឡូវបើយើងនិយាយអំពីតំបន់60ម៉ែត្រវិញដូចអ្វីដែលយើងបានឃើញបើទោះបីជានៅក្នុងស្ថានភាព COVID-19 ក៏ដោយក៏នៅសកម្មភាពសាងសង់ផ្សារទំនើបធំធំទាំង3របស់ក្រុមហ៊ុនយក្សនៅកម្ពុជាដូចជា Eon 3ផ្សារទំនើបពេងហួតផ្សារទំនើបជីបម៉ងនៅតែដំណើរការដើម្បីបញ្ចប់ទៅតាមផែនការជាពិសេសនៅតំបន់60ម៉ែត្រក៏មានគម្រោងបរិយាធំធំដូចគ្នានិងខុនដូខ្ពស់ខ្ពស់ដែលត្រូវបានគេរំពឹងទុកថានៅថ្ងៃអនាគតបន្តមកទៀតក៏នឹងមានគម្រោងខុនដូបន្តបន្ទាប់នៅតំបន់មួយនេះផងដែរហើយអ្វីដែលកាន់តែគួរឲ្យកត់សម្គាល់ក៏មានការចាប់យកភូមិចំនួន5ពីខេត្តកណ្ដាលមកក្នុងរាជធានីភ្នំពេញដែលធ្វើឲ្យតំបន់ភាគខាងត្បូងឬក៏ដីមួយចំនួនដែលជាប់នៅផ្លូវ60ម៉ែត្រផ្ទាល់គឺកាន់តែពង្រីកសក្តានុពលជាពិសេសតំបន់ភាគខាងត្បូងក៏ជាតំបន់ដែលពិសេសមួយដែលជាប់ទៅកាន់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីដូចគ្នាឥឡូវបើកលេខអំពីគម្រោងដែលនៅក្នុងតំបន់ជ្រោយចង្វាវិញក៏មានទីក្រុងរណបធំធំពីរដូចជាទីក្រុងរណបជ្រោយចង្វានិងទីក្រុងរណបថ្មីនៅតំបន់ស្តាតមរតកដីជោជាដើមដែលធ្វើឲ្យការវិនិយោគនឹងចាប់ផ្ដើមសម្រុកទៅរោហើយក៏មានបុរីធំធំនៅតាមបណ្ដោយផ្លូវជាតិលេខ 6A ដែលយើងគួរឲ្យកត់សម្គាល់មែនទែននៅពេលដែលយើងធ្វើដំណើរនៅលើផ្លូវជាតិនេះតែងតែឃើញគម្រោងបន្តបន្ទាប់ដែលគេសាងសង់បណ្ដេញគ្នានៅលើផ្លូវជាតិនេះផ្ទាល់តែម្ដងហើយតំបន់ជោជង្វាទៀតសោតគេត្រូវគេរំពឹងទុកថានៅក្នុងកំឡុងឆ្នាំ2023ខាងមុខនឹងក្លាយទៅជាបណ្ដុំទីប្រជុំជនធំស្របពេលដែលកីឡាស៊ីហ្គេមឆ្នាំ2023ចាប់ផ្ដើមនៅក្នុងភូកលាឋានជាតិមរតកដីជោហើយតំបន់នេះផ្ទាល់ក៏សម្បូរទៅដោយកន្លែងកំសាន្តច្រើនដែលអាចចាប់យកចំណាយទីផ្សារក្រៅពីកណ្ដាលទីក្រុងភ្នំពេញនេះគ្រាន់តែជាហេតុផលមួយចំនួនដែលធ្វើឲ្យតំបន់ទាំងពីរចាប់ផ្ដើមបង្ហាញសក្តានុពលរបស់ខ្លួនមិនមានន័យថាតំបន់ផ្សេងមិនមានភាពរីកចម្រើនឬក៏តំបន់ផ្សេងមិនទទួលបានគម្រោងវិនិយោគទេគឺទទួលបានដូចគ្នាគ្រាន់តែតំបន់ទាំងពីរនេះគឺទទួលបានគម្រោងវិនិយោគដែលធំធំឬអាចនិយាយបានថាមានសន្ទុះលឿនជាងគេតែបន្តិចនោះទេមិនមែនមានន័យថាតំបន់ផ្សេងល្អទេតំបន់ណាក៏ល្អដែរប៉ុន្តែគឺល្អទៅតាមរូបភាពផ្សេងឬក៏ល្អទៅតាមគម្រោងវិនិយោគអចលនទ្រព្យប្រភេទផ្សេងអញ្ចឹងទៅនេះគឺជាតំបន់ទាំងពីរនៃរាជធានីភ្នំពេញតំបន់ផ្លូវ60ម៉ែត្រនិងតំបន់ជ្រោយចង្វា